ខ្ញុំមើលដល់ពីជាមួយនឹងគ្នាគ្នាទៅ perform in the club យើងយើងខ្ញុំមិនអាចចាន់ទីជាមួយរីកគីមានអារម្មណ៍ឡើងរំភើបយើងយើងចូលណា go free នឹងមិនមើលផងឯងនៅផ្លេចមួយទៅយើងយើងមិនជុំនារីអូប្រឹងសំឡឹងមានឈ្មោះកើបយើងយើងខ្ញុំនៅម៉ោង12នេះជាមួយនឹងគ្នាគ្នាទៅ perform in the club យើងយើងខ្ញុំមិនអាចចាន់ទីជាមួយរីកគីមានអារម្មណ៍ឡើងរំភើបយើងយើងចូលណា go free នឹងមិនមើលផងឯងនៅផ្លេចមួយទៅយើងយើងបានជុំនារីអូប្រឹងសំឡឹងមានឈ្មោះកើបយើងយើង20 out now my boy yo Independent Cũng sẽ phấn đá lên Nên ta tiếp thơ play Gotta make money Yau yau Nhưng mà nè tạm đoán tạm Nhưng mà chê cho Vô tâm miên Nhưng thơ ai chẳng là cho bình sổ Vô nè cơm nước rừng Ở con lên đôi cơm Cái xua nhung nạc kê Mịch bỏ đây là vay lục mê I'm the champion boy Mà cầm bệnh thi the boy Mùi nhung hít chiên kê Sài triêng Còn mà nghe nâng khôi khôi Còn mà nghe nâng destroy Đánh bông có kê Nhưng về nì mến business Nì không tay Vô là chi vô cầm thamay Nước nông vong rong trầy Rai nào là nhập mùa dưỡng thay Đôi bởi trên tư nà có kê hào đâm lây Ủa chồng mình ta mau rô lấy Mình phê tùm nê để chả mơ hông xoay Mọc rồi kê ta bùa dưỡng hò xoay Credit lang bùa kê chmua lang chơi Thì môn kê khơ mô xâm lấy bùa dưỡng Hè lấy chênh bọt bùa nơ rớt bát dưỡng Xâm bây ao nôn cót kê chả rong bọt dưỡng Chmua 20 out 1, 2, 3, 4 Nhưng mong đọc phì Mua đi khí khí thì perform in the first year Nhưng mà nâng ai chán tì Cho mua rì kì vì rong lọt phơ bơ Cho nà gô phí đúng mơ bóng Ai nô phí mua tơ bơ Bà nè chung mì rì ô prân xóm lăng Làm bì anh châu cơ bơ 20 out now My boy We are independent Cũng sẽ bắn đá lên Nên ta tét thơ phlên Gotta make money Yau yau Nhưng mà nè tạm bán tạm Nhưng mà chê cho ញុំវេអាកាអាក្រៅតាខ្មៅថ្ងៃសៅជីឡានកង់បួនអូនតែខកឈប់តែមិនដៃធំឃើញតែប៉ានីស្គាល់ហើយអើយតាក៏ទុំខ្លួនមិនបាច់បកស្រាយច្រើនទេមើលណែខ្ញុំមកអង្គុយបាយខ្លួនតាក់ជ្រុងពេកឈរលេងចង់នឹងណាមិនបានឈៀនចឹងឯងទៅដឹងឯអាចឈួតហើយក៏ឈួតឯងក៏ឈួតដូចគ្នាគេបើក fly នឹងចាំងព្រេងព្រាព្រឹងចុងចុងតាមអេលីសៀអាចចូលវឹមអូនយកដៃទៀតគ្រប់គ្នាទទួលសមមិនចាំបាច់ឡើងជាខ្លួននៅថ្មីតាំងមានសមត្ថភាពឯអ្នកលោតរំតតបាយយើងគ្នានេះបាត់ពួកយើងឥឡូវលើពេញត្រជាចាំបើបងឯងជួយឆ្លាតទៅស្វាមួយតុងនឹងឥឡូវសួរតាមតណាប្រជុំកែរត់ទៅតុងណាមីកញ្ញាគាត់ថាតែមិនមែនតែនេះជាសង្សារស្នេហាដំបូងរបស់គាត់ខ្ញុំចង់រំរងរបស់ជាតិណាជឿខ្ញុំទៅមានតែគ្មានតែមានតែចាស់ថាជឿខ្ញុំទៅបងខ្ញុំស្គាល់ច្បាស់ពលីចាំមិនចប់បញ្ចប់ចិត្តស្រីក្មេងមកលេងទៅចំខែអង្គកំពុងរែងមិនមានដងមួយស្រោបកំពុងវែងចង់រត់ជាមួយនឹងអ៊ំរដែលអារម្មណ៍ទៅតាមភ្លេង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 ការធ្វើបងនេះហ្គេមបណ្ដេញចិត្តបងរត់តាមរំឆ្វេងឯបងនេះពវែងនៅសម្រងដល់ឡងតាមម្ដងទៀតយកនេះមកដល់ពីជាមួយនឹងគ្នាគ្នាទៅ perform in the club yeah យកមកនឹងអាចារ្យទីជាមួយរីគីមានអារម្មណ៍ឡើងពើបយើងយើងចូលណាកូហ្វេនៅមិនមើលបងឯងនៅភ្លេចមួយទៅយើងមកជុំនារីអូប្រឹងសំឡឹងវាអានចូលកើបយើងយើងយើងវ៉ាវអរគុណអរគុណអរគុណអូយ៉ាសាច់យ៉ាសាច់ធ្វើអាខ្ញុំមួយនេះមើលវ៉ាវពលីដាវីត្រមកបានរត់មករំដែរជប់ជប់អូយលោកមកពីណាមកនឹងដៃតែខ្ញុំលឺបត់20 out now រត់មកខ្ញុំបងខ្ញុំមានតែមួយប្រាប់ហ្នឹងហើយទៅមិនទៅនោះមិនតាន់អស់អូហ្នឹងហើយសិតអារម្មណ៍មិនដែរពេលនេះបានមិត្តភ័ក្ដិរួមការងារគាត់មករួមទាំងអស់20 out now បត់3បងបងរត់ឡើងឆាតុបខ្លួនអត់ដឹងទេបាទស្រោមជូនីកាជួយអីអស់សោយណាសិតបងជ្រៀងជូនីកាយ៉ាអត់អីអត់អីអូខេកាមេរ៉ាចាប់ឃើញគ្រាន់កបាត់ដៃវិញស្ទុយអាឡាឡាយូសួរសិតវិញសិតថ្ងៃនេះសុបាយអត់អូនសុបាយបងសុបាយអត់បាទសុបាយបាទតែវាទៅពេលគេរត់មកផ្អើលរងឈើមកដូចភ័យវិញអូនឯងមិនអូនឯងមិនជ្រៀងយើងចង់រត់ចោលពួកបងវិញមិនដែរតែខ្លួនឯងបត់អណៃដែលធ្វើឲ្យអមូលចេះរំតែឃើញបត់អណៃមួយអមូលរំត្រូវកដំសាត់សាត់អមូលឡើងរំឯអូអូអរេអរេរឹងរឹងរឹងហ្នឹងហើយអូខេសោមហាបត់ទីសិតខ្ញុំអស់ហើយអស់ហើយអូខេអរគុណច្រើនអរគុណណាអរគុណដល់ពីទីនេះគ្នាអរគុណដល់ណាវិនអរគុណដល់ពលឺថ្ងៃនេះបានសុបាយជុំគ្នាតែម្ដងយើងគ្រួសារហងមាស
បាទយើងសប្បាយលក្ខណៈគ្រួសាររបស់យើងចាអេចៃបងប្អូនសប្បាយណាស់បងប្អូនពងមើលពេញពេញនឹងព្រៀតចាថាយប់នេះគេ freestyle ក៏សឹក freestyle ចាយើងមកសប្បាយទៅវាក្រោយរំបត់ដាវីនរំបត់ពីទីរំបត់ពលឺវិញយើងទៅចាបាទឥឡូវពិសិដ្ឋមានអីចង់អរគុណទៅកាន់បងប្អូនទាំងអស់គ្នាហើយបងបងរត់ឡើងឆាកជុំគ្នានេះខ្ញុំអរគុណទៅដល់បង DJ អេអូ DJ អូ DJ អូងាណឹងសួរវិញ310សកាត់ទៅតែ DJ អូសួរវិញ310ហើយមិនណែ16ឆ្នាំណែបងបងរត់រាប់ឡើងបែកញើទៅអរគុណ DJអរគុណបងបងមក surprise ខ្ញុំខ្ញុំភ័យដែរហើយអរគុណខ្ញុំអរគុណខ្ញុំភ័យដែរជូនពរសុខសុវត្ថិភាពបាទអូខេអរគុណអរថ្ងៃណាសិតអូនឯងពេលទៅទៅសល់ពីការធ្វើបត់ណាអូនឯងមិនអាពាកប្រូត្រូវអរគុណពេលចុងពេលយើងជៀងចោលចាក់មកពេលនេះចាក់បងប្អូនអញ្ចឹងណារបៀបអញ្ចឹងទៅយើងឡើងភ័យហើយខ្ញុំអត់ភ័យទេក៏វាអត់តន់បាត់បាទខ្ញុំនិយាយលេងទេបាទជារឿងចុងក្រោយខ្ញុំសូមជូនពរទៅដល់ពុកម្ដាយជាលើកចុងក្រោយជាលើកជាលើកជាលើកទីចុងក្រោយនេះខ្ញុំអត់ដឹងដែរអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលគ្រប់ត្រហើយនិងអរគុណដល់បងបងដែលឡើងមកឈៀលដែលឡើងមកឈៀលនាំភាពរីករាយនិងភាពរីករាយនឹងអីអូយអឡាដែរចាំមិញកាត់យល់ចាំមិញកាត់យល់សិនអត់អីទេឥឡូវមិញសរុបឲ្យសរុបមកគឺសិតចង់អរគុណបងប្អូនទាំងអស់គ្នាមិញទៀតបងអេមិញតាសួរសិតមើលសិតប្រឡងនៅហាងមិញបាទចូលដល់នៅគឺនៅតែមិញណាមិញបងទៅរួចមិញអត់ទេអត់ទេជាទៅរួចជាទៅរួចបងឲ្យស្មើមកនេះមិនស្ដាយបងមែនតើឆ្លើយទៅថាបងក៏បានដែរធ្វើនិយាយមួយម៉ាត់ហ្នឹងក៏បានដែរអូក៏បានដែរតែតែក៏បានដែរតែមានបងឯណាអូខេអរគុណអរគុណល្វីអរគុណភីទីអរគុណសិតបាទអរគុណចឹងវគ្គក្រោយបងប្អូនទទួលបានអារម្មណ៍រំភើបរីករាយជាមួយនឹងស្ដាយថ្មីប្លែកបន្តទៀតបាទអរគុណចឹងពេលនេះពីកម្មវិធីសុអញ្ញសម្រាប់បន្តិចសិនDJ put your hands in the air. Stop the shit. Hey. DJ Matt's level. Hey.